で、そういう時はその大会と一緒に、例えばバンダのイベントとか、やつもコンサートとかも近くにくっつけて。AM Sport ដើម្បីកីឡាលោកអាគីហេរ៉ូកាតូប្រធានក្លឹបបាល់ទាត់អង្គរ Tiger ប្រាប់ថាពេលកលដ្ឋានរបស់ខ្លួនមានឈ្មោះថា Tiger Stadium ត្រូវបានសាងសង់រួចរាល់លោកមានគម្រោងរៀបចំការប្រកួតបាល់ទាត់ពានរង្វាន់អន្តរជាតិមួយដើម្បីសម្ពោធផ្ទះថ្មីមិនតែប៉ុណ្ណោះលោកក៏មានបំណងចង់រៀបកម្មវិធីប្រគំតន្ត្រីដោយអញ្ជើញតារាចម្រៀងវណ្ដាចូលរួមផងដែរអ្នកជំនួញជនជាតិជប៉ុនសង្កត់ធ្ងន់ថាគម្រោងទាំងនេះមិនត្រឹមតែជាការបង្ហាញពីកលដ្ឋានរបស់ខ្លួនប៉ុណ្ណោះទេអ្វីសំខាន់នោះគឺចង់រួមចំណែកលើកស្ទួយទេសចរដែលជាវិស័យដ៏សំខាន់មួយក្នុងខេត្តសៀមរាបこの前あの J2 の徳島ヴォルティスとはすごいいい関係だし、まあ、J リーグのクラブも連れてきたり、はい、まあ、ブリーダムも近いから、はい、ちょっとカンコートコートのちょんがバカーチーバトルもいいだでさもんよんみてだろうおちもい徳島ヴォルティスの J2 ちょんコートマウアユブチョンコートマウダイちょんコートハーネクチーパナイモイダイコートアーチハイプコンモレイノニスアイスオーダイハイムティッツでさらユンシミッチェブレイランちょんがでさかブレイランクランタイアドンタイコートマウアンタイユンのチームハイユンのちょんがさかチームクラブដតីទៀតដែលអាចហៅក្លឹបដែលល្អល្អមកដើម្បីលេងជាមួយម្ដងព្រោះឯសារថាបើយើងនិយាយពីបាល់ទាត់ចង់ឲ្យក្លឹបខ្លាំងខ្លាំងមកលេងហើយមួយទៀតយើងចង់ផ្សារភ្ជាប់ជាមួយខេត្តសៀមរាបចង់បង្ហាញថាពេលគាត់មកលេងសៀមរាបគាត់បានមើលអង្គរវត្តគាត់បានដើរលេងព្រោះឯសារថាដូចបងចាប់បានអាចសៀមរាបលើអញថាសេដ្ឋកិច្ចគាត់ពឹងលើទេសចរសុទ្ធអញ្ចឹងអញថាបើមានបាល់ទាត់ក៏មានអី content កាន់តែច្រើនជាងហ្នឹងធ្វើឲ្យសេដ្ឋកិច្ចអាចថាចរន្តសេដ្ឋកិច្ចកាន់តែល្អប្រសើរនេះគឺជាអ្វីដែលគាត់រំពឹងទុកនៅពេលដែល start ធ្វើឲ្យみんなの今結構シムリアップの人たちって、うん、経済的に苦しいんだけどそういう人たちの力になりたいでそういう時はその大会と一緒に例えばバンダのイベントとかやつもコンサートとかも近くにくっつけてでカンボチケットでワンダパスのカンボチケットでそういうの全部パッケージにしてやりたいはいこのカムダムでこちょんかちコンサートもなぼろちゃうこたこたくんよんワンダのこればいもんたないちゃうもんはいこたこたよんちょちゃだいちゃうこたくんたគាត់នឹងហៅបានមកចូលរួមក៏យើងអាចបង្កើតជាអីមួយដែល event ដែលល្អមួយមែនទែនសម្រាប់ Happy Bar តោះចង់ធ្វើអីផ្សេងមួយទៀតដើម្បីជំរុញឲ្យវិស័យនេះកាន់តែល្អប្រសើរជាងនេះមកក្នុងអ៊ីនតើវីបានដែរមិនទេតាបានដែរ呼ぶから絶対来てねってអញ្ចឹងគាត់សង្ឃឹមថាព្រោះថាវ៉ាន់ដាគាត់ជាអ្នករ៉េមួយដល់ល្បីមែនទែនអញ្ចឹងគាត់សង្ឃឹមថាបើគាត់បានមើលសង្ឃឹមថាគាត់នឹងចាប់អារម្មណ៍ថាចូលអាចថាចូលរួមវិស័យបាល់ទាត់របស់យើងកាន់ឬគាត់ល្អប្រសើរអីចឹងបាទいやつもコンサートとかも近くにくっつけてでカンボチケットでワンダパスのカンボチケットでそういうの全部パッケージにしてやりたい。កលដ្ឋាន Tiger នឹងត្រូវបានចាប់ផ្ដើមសាងសង់ក្នុងខែវិច្ឆិកាឆ្នាំ2023នេះនឹងធ្វើយ៉ាងណាតួនការប្រកួតដោយការថ្មីសម្រាប់ទីតាំងវិញមានចម្ងាយប្រមាណ10គីឡូម៉ែត្រពីផ្សាររាត្រីក្រុងសៀមរាបសម្រាប់ចំនួនទស្សនិកជនគឺមាន 5,000 នាក់ហើយក៏មានភ្លើងបំភ្លឺសម្រាប់ការប្រកួតពេលរាត្រីដែរការសាងសង់នេះកលដ្ឋានមិនត្រឹមតែបម្រើការសម្រាប់បាល់ទាត់ប៉ុណ្ណោះទេគឺថែមទាំងមានកម្លាំងកំសាន្តផ្សេងផ្សេងដើម្បីជួយទ្រទ្រង់ជីវភាពក្លឹបAM Sport ដើម្បីកីឡា